តបពីបនប្រជុំបញ្ចប់ដើម្បីទីមទីឲ្យបង្ការគណៈកម្មការឯកឬមួយដើម្បីជួយពិនិត្យភាពមិនប្រក្រតីនៃលទ្ធផលរបស់ឆ្នោតចាប់បាក់សង្គ្រោះជាតិមានផែនការយុទ្ធសាស្ត្រ3ចំណុចសំខាន់គឺក្រុងធ្វើមហាបតកម្មផងប្រឹងទៅអង្គការសហជីវជាតិឲ្យជួយអន្តរាគមន៍ផងនិងធ្វើសមាជមហាជនផងលោកបូហាជាតិរាយការណ៍អំពីរឿងនេះសេចក្តីប្រកាសព័ត៌មានរបស់គណៈបក្សសង្គ្រោះជាតិថ្ងៃទី27កញ្ញាបានបង្ហាញផែនការ3ចំណុចសំខាន់ៗដើម្បីទាមទារឲ្យពិនិត្យសាររើឡើងវិញអំពីភាពមិនប្រក្រតីនៃលទ្ធផលរបស់ឆ្នោតលោកកឹមសុខាអនុប្រធានគណៈបក្សសង្គ្រោះជាតិបានបញ្ជាក់បន្ថែមនៅថ្ងៃទី28កញ្ញាថាផែនការសកម្មភាពទាមទារនេះនឹងចាប់ផ្ដើមធ្វើឡើងជាបន្តបន្ទាប់នៅខែតុលាខាងមុខនេះខ្ញុំសូមបញ្ជាក់ជូនថាគណៈបក្សសង្គ្រោះជាតិយើងមិនធ្វើពេលនេះបាតកម្មរដ្ឋាភិបាលមុនប្រព័ន្ធជាតិមិនជុំបិណ្ឌយើងអត់ចង់រំខានប្រជាពលរដ្ឋកម្មវិធីយើងចង់ធ្វើក្រោយជុំបិណ្ឌជុំបិណ្ឌចប់ថ្ងៃ4ទេថ្ងៃ6យើងធ្វើព្រៀងសេចក្តីប្រកាសព័ត៌មានរបស់គណៈបក្សសង្គ្រោះជាតិកំណត់ពេលវេលាធ្វើសកម្មភាពទីមទីនេះមាន3ដំណាក់កាលគឺទី1នៅថ្ងៃទី6ខែតុលាឆ្នាំ2013ពេលវេលាម៉ោង3ដល់ម៉ោង6ល្ងាចធ្វើសមាជមហាជននៅទីលានប្រជាធិបតេយ្យនៅរាជធានីភ្នំពេញដើម្បីសម្ដែងលើកគោលជំហររបស់គណៈបក្សសង្គ្រោះជាតិចំណុចទី2ធ្វើញត្តិជូនអង្គការសហប្រជាជាតិនិងប្រទេសជាហត្ថលេខីនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីស23ដុល្លារឆ្នាំ1991នឹងចំណុចចុងក្រោយគឺធ្វើមហាបាតកម្មលើទីលានប្រជាធិបតេយ្យនៅថ្ងៃទី23ដុល្លារដើម្បីយកញត្តិជូនអង្គការសហប្រជាជាតិនិងប្រទេសជាហត្ថលេខីនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសថ្ងៃទី23ដុល្លារឆ្នាំ1991តាមរយៈតំណាងឧត្តមស្នងការសហប្រជាជាតិប្រចាំកម្ពុជាលោកកឹមសុខាបានបន្តថាគណៈបក្សសង្គ្រោះជាតិនៅតែប្រកាន់យំហោយ៉ាងដាច់ខាតទាមទារឲ្យមានការពិនិត្យឡើងវិញអំពីលទ្ធផលបោះឆ្នោតមិនប្រក្រតីលុះត្រាតែការទាមទារនោះបានសម្រេច